សួស្តីមួយមួយបាទក្នុងដៃខ្ញុំនេះគឺដង brand Nobi បាទ Nobi Gainers បាទ Nobi Gainers ខ្នាត2.6ម៉ែត្របាទ2.6ម៉ែត្រខ្ញុំមានក្នុងដៃនេះមួយដើមបាទមានមួយដើមហ្នឹងស្អាតខ្លាំងបាទដងនេះស្អាតខ្លាំងបាទសាច់កបោនត្បាញកាញ់ពីគល់ដល់ចុងកបល់ត្រេះ Fuji ហើយរង្វង់វាធំធំល្អបាទកបល់រង្វង់ធំធំហ៎ជើងម៉ាស៊ីន Fuji កបល់ត្រេះ Fuji បាទខ្នាត2ម៉ែត្រ6ណាបាទកបល់ត្រេះ Fuji នេះកបល់វារង្វង់ធំធំហ្នឹងមើលកបល់ចុងណាបាទនេះនេះកបល់ចុងមកបងខ្នាត XX បាទចុងរឹងចុងរឹងប៉ុន្តែមានសើអាលាស់អែមណាឃើញទេសើវាលេងគីឡូធ្ងន់បាទ10 20គីឡូក៏អត់ទៅណាដែរបាទហើយ spec របស់វានេះខ្ញុំឲ្យមើល spec របស់វាខ្នាតវា XX 2ម៉ែត្រ6នុយយើងអាចលេងពី60ដល់200ក្រាមបងប្អូនយកទៅគប់បន្ទង់ក៏បានដែរបាទ PE យើងអាចលេងពីលេខ3ដល់លេខ2លេខ4ដល់លេខ8នោះបាទ PE ពីលេខ4ដល់លេខ8អឺសម្រាប់សាច់ដងពណ៌វាគឺពណ៌រៀងទឹកប៊ិចចាស់បងប្អូនពណ៌ទឹកប៊ិចចាស់ដោយសារនេះខ្ញុំថតក្នុងបន្ទប់បើកភ្លើងចឹងគឺនេះខ្មៅតែទឹកប៊ិចចាស់ហើយពេលត្រូវថ្ងៃមកគឺអាត្បាញកាឡា X វានឹងឃើញផ្លេកពណ៌ទឹកប៊ិចមកហ្មងស្អាតណាស់បាទដងនេះស្អាតខ្លាំងហើយខ្ញុំមានក្នុងដៃនេះមួយដើមហើយតម្លៃវាគឺមហាអែមឯងដាក់តម្លៃណាបាទសម្រាប់មួយមួយចង់បានដងខ្នាត2ម៉ែត្រ6មិនវែងពេកហើយក៏មិនខ្លីពេកណាសម្រាប់លេងគីឡូធ្ងន់បាទមួយមួយយកទៅកោះស្ដោឬលេងត្រីសមុទ្រគីឡូធ្ងន់ធ្ងន់នេះអែមណាដងនេះណាបាទនេះកបល់វាធំធំល្អបាទកបល់ជើងច្រែង3ពីគល់ដល់ចុងសាច់វាអង្កាញ់ស្ទាបទៅកលាក់កលាក់អង្កាញ់ពីគល់ដល់ចុងបាទនេះសាច់វាខ្ញុំឲ្យមើលគៀកតិចស្អាតហ៎2ម៉ែត្រ6បងប្អូន brand Nobi Nobi Gainers នេះគោលរបស់វាបងប្អូនគោលរបស់វាសាច់ក្រាស់សាច់ដងក្រាស់ល្អណាស់បាទខ្នាត XX 2ម៉ែត្រ6ចុងរឹងចុងវារឹងមែនប៉ុន្តែសើសើអាលាស់វាអែមណែឃើញនុយពី60ដល់200ក្រាមបងប្អូនណាខ្ញុំមានក្នុងដៃនេះមួយដើមយកចាប់អារម្មណ៍មិនអាចតាក់ទងមកបានណាបាទលេងត្រីសមុទ្រកោះគីឡូធ្ងន់ធ្ងន់ដៀបឆ្ដោឲ្យទឹកសាបអីមកអែម។